dương bay mà rồi mua pi rồi cái lỗ tam Việt Tùng dân tới mà ngay pi rồi cái lỗ bán liên bà này ba là sao mà cái nào bông phố là cái tờ riêng tê đừng chạy bằng khơi fly và hai đừng slug đấy năng bộ ba này này anh đi về fly khlang anh đi thà fly tích vậy na fly chả hay lụa ban fly tiền ba rồi cái lỗ bay sầm mơn bật cho tập pi rồi cái lỗ ban này bông phố mà đang pi rồi cái lỗ ban cho mà cái lỗ ban nó chỉ cao mà liên học sầm mơn 3 ឆ្នាំឲ្យផលខ្លះហើយពេលដាំ3ឆ្នាំឲ្យផលបាទឲ្យផលដែលគាត់ថាវាមិនច្រើនចាវារៀនផ្លែដំបូងឆ្នាំបន្ទាប់ទៅគឺកាន់តែច្រើនដូចអញ្ចឹងតាមនេះវាបានអាកាសធាតុត្រជាក់ស្រួលបួលវាទៅវាចេញផ្កាមកច្រើនអញ្ចឹងផ្លែច្រើនអញ្ចឹងយើងអានេះយើងទុកយកវាទុំអានេះយើងទាញបាទហ្នឹងហើយចានេះបងប្អូននេះឡូបើថាចង់មកញ៉ាំដល់ដើមដូចខ្ញុំមកស្ទឹងត្រង់មកអត់ខ្វះទេហើយតែមកសួររកចកាបងរត់ព្រោះគាត់ដាំដុះខ្លួនឯងបងប្អូននេះហើយមាន2ម៉ូត្រេនអីភ្លក់ទៀតចាំងជូរចង់ផ្អែមតែជូរមិនជូរខ្លាំងទេគឺជូរមកល្មមមកឆ្ងាញ់ជំរាបសួរបងចាបងប្អូននេះហើយអ្នកដាំសៅមកដូចបងប្អូនឃើញអញ្ចឹងគាត់ដាំបានល្អមែនតើហើយគាត់មានឈ្មោះថាបងរត់មិនមានតែសៅមកមានទាំងតរេនទៀតតែបងប៉ុន្តែថ្ងៃនេះមកជួបបងគឺចង់ឲ្យបងចែករំលែកទៅពីការដាំដុះសៅមកឯងដាំមិនឲ្យបានផ្លែដូចបងហើយជាពិសេសឆ្ងាញ់លក់បានថ្លៃហេបងចេះស្ដេចបងមកដើមនេះនៅពេលដែលយើងប្រមូលផលវាពេញទីទៅយើងឃើញផ្លែឡើងស្អែកអញ្ចឹងបានប្រហែល100គីឡូលបាក់3ទៅ400គីឡូប៉ុណ្ណឹងទេ3ទៅ400គីឡូអូយើងឃើញផ្លែឡើងច្រើនទេតែ3 400គីឡូច្រើនដែរតើបងប៉ុណ្ណឹងចាប៉ុន្តែលក់បានក៏ថ្លៃដែរណាបងប្អូន1គីឡូបានដែរបងបាន5000អីលក់រាយបាន5000បាទហ្នឹងហើយប៉ុន្តែមានប្រភេទគេផ្សេងទៀតបានដល់7 8000បងអាហ្នឹងប្រភេទផ្អែមជាងនឹងអានេះហៅពូជកំប៉ុងណាអានេះពូជកំប៉ុងវាមានរសជាតិជូរអែមបាទហ្នឹងហើយផ្អែមខ្លះទៅបាទខ្លះហ្នឹងនេះបងប្អូននេះគេមានតាមប្រភេទរបស់គេតាបងខ្ញុំចង់ដឹងបន្តិចសៅម៉ៅវារើសដីអត់มันជារើសដីប្រហែលទេដីអនដីអីមិនក៏ដាំកើតដីសបាយខ្សាច់មិនក៏ដាំកើតដែរអត់សូវរើសដីដូចដំណាំទៅរេនទេចាបាទចាំមានថាបងប្អូននៅខេត្តផ្សេងអាចដាំសៅម៉ៅបានដែរបានទាំងអស់ហ្នឹងយើងមានកាត់មានអីស្រោចបាទហើយតែមានទឹកស្រោចដាក់ជីដាក់អីថែទាំទៅចាបានហើយចាចង់ដឹងតិចបងប្រហែលឆ្នាំហើយដើមសៅម៉ៅនេះបានផ្លែច្រើនអញ្ចឹងបាទ5ឆ្នាំហើយសៅម៉ៅនេះបាទ5ឆ្នាំបាទអញ្ចឹងវាឲ្យផលតាំងពីឆ្នាំទីប៉ុន្មានមកពេលយើងដាំមកពេលយើងដាំ3ឆ្នាំវាឲ្យផលខ្លះហើយពេលដាំ3ឆ្នាំឲ្យផលបាទឲ្យផលដែលគាត់ថាវាមិនច្រើនចាវារៀនផ្លែដំបូងឆ្នាំបន្ទាប់ទៅគឺកាន់តែច្រើនដូចអញ្ចឹងទៅអូអញ្ចឹងមានថាកាន់តែចាស់ដើមផ្លែកាន់តែច្រើនបាទហ្នឹងហើយដើមធំកាន់បានផលច្រើនអូចាមកណែបងប្អូនណែផ្លែឡើងអានេះមកបេះម្ដងហើយនៅដើមនេះអានេះនៅទេមិនទាន់ទេចាប្រហែលជាស្អែកហ្នឹងបេះហើយស្អែកបេះហើយណ៎បងដាំប្រហែលដើមបងនៅក្នុងចកានេះអានេះថា700ដើមអីទៅ700ដើមច្រើនប្រហែលទេ200ដើមមកច្រើនទៀតហើយមួយដើមបងប្អូនគិតតែ300គីឡូបានហើយហើយ1គីឡូគិតតែ5000បានហើយមិនគិតដល់8000នេះអត់ច្រើនទៀតណាអ្នកកំពុងចាមអូមកដល់ដីឡើងប៉ុណ្ណានេះថាដីខ្ញុំតូចទេឥឡូវផ្លែប៉ុណ្ណេះហើយថាផ្លែមិនច្រើនទេ300គីឡូបងប្អូនគុណលុយទៅបងមួយទៀតមួយថ្ងៃតែយើងអាចបេះលក់ប្រហែលយើងមានដើមសៅម៉ៅ200ដើមហ្នឹងតាមវាទុំទេយើងអត់កំណត់វាបានទេអញ្ចឹងពេលខ្លះទៅយើងបេះ100ឬ200គីឡូតាមវាទុំអញ្ចឹងទៅបាទអញ្ចឹងតាមហ្នឹងចាមួយថ្ងៃ200គីឡូបានលៀនបាត់ហើយបាទតែសៅម៉ៅណាបងប្អូនអត់គិតទៅរៀនទេវាទុំច្រើនទេយើងបេះច្រើនទៅបើថាវាអត់សូវទុំយើងផ្អាកវាទុំទៀតទៅយើងបេះបន្តអញ្ចឹងទៅតាមលក្ខណៈធម្មជាតិរបស់វាទុំបាទយើងទុកឲ្យវាតាមធម្មជាតិយកមិនទៅបេះទៅបន្ទុំអីទេបាទហ្នឹងហើយតោះតែឡើងពណ៌បែបម៉េចបងមកយើងបេះពណ៌ប៉ុណ្ណេះយើងអាចបេះបានបានណាបងប៉ុណ្ណឹងអាចបេះបានឲ្យខៀវហ៎ចាបេះលក់បានហើយពេលនេះទៅវានៅស្ទើរស្ទើរវាខៀវជិះបងមកវាផ្លែច្រើនអញ្ចឹងពេលយើងបេះយើងធ្វើម៉េចយើងឡើងបេះយើងដាក់ចដាលក៏បានយើងពេលខ្លះទៅយើងមានតពុកកាវផ្ដាច់វាក៏បានដែរចាហើយមួយថ្ងៃជាទៀងទាត់ដឹងតែ100 250គីឡូទៅ50គីឡូតាមវាបាទលាក់ស្ដាយវាទុំវាអីចឹងវាអត់ទៀងចាបងអានេះពេលវាទុំកាន់តែច្រើនវាធ្លាក់មកកាន់តែទៀតចឹងទៅបាទកាលណាវាមានទម្ងន់
ផ្លែនេះវារីកធំទៅមានទម្ងន់កាន់តែធ្លាក់ដាមអូអញ្ចឹងបើល្អមើលហ្នឹងហើយចាមើលណែមើលផ្លែយ៉ាងហ្នឹងអានេះបងគិតថាច្រើននៅសម្រាប់បងដែលដាំមួយឆ្នាំប៉ុណ្ណឹងច្រើនហើយប៉ុណ្ណឹងច្រើនបាទល្អហើយផ្លែកាន់ល្អហើយប៉ុណ្ណឹងបាទបងប្អូនប្រហែលចង់ដឹងបងបច្ចេកទេសវាដាំមិនដែលពិបាកអីទៅមកមិនពិបាកទេសំខាន់គឺការថែទាំដាក់ទឹកអីវាចាវាត្រូវការទឹកពេលមេឃអត់ភ្លៀងអីទៅបើមេឃភ្លៀងយើងមិនបាច់ចាំដាក់ទេចាមេឃអត់ភ្លៀងយើងដាក់ទឹកឲ្យវាសើម2ថ្ងៃដាក់ម្ដងអីចឹងទៅបាទចា2ថ្ងៃដាក់ម្ដងចឹងទៅវាបានគ្រប់គ្រាន់ដើមក៏ល្អទៅតាមនឹងបាទដើមល្អចុះថែជីថ្នាំបងដូចត្រេនទេឬក៏យ៉ាងម៉េចដែរចំពោះសាវម៉ាវមិនសូវជាបាញ់ថ្នាំបាញ់ជីអីខ្លាំងហ្មងទេយើងថែម៉មអាចគោអាចអីចឹងទៅយើងដាក់ឲ្យវាទៅក៏វាផ្លែកាន់ល្អដែរយើងប្រើជីធម្មជាតិទៅបាទពេលខ្លះទៅយើងទិញជីពីផ្សារមកថែមទៀតទៅក៏បានដែរអូបើយើងមានលទ្ធភាពយើងដាក់ទៅយើងបំពន់វាផ្លែវាកាន់តែច្រើនទៅបាទហើយបើយើងអាសាយើងធ្វើលក្ខណៈធម្មជាតិទៅក៏បានដែរចាដូចបងនេះស្លឹកទៀងខែតអីអញ្ចឹងយកមកត្រាំស្រោចវាទៅហ្នឹងកាន់តែល្អផ្លែឈ្ងុយឆ្ងាញ់អញ្ចឹងទៅបាទបងថែដាក់ជីមួយខែឬក៏កំណត់ពេលថាប្រហែលដងក្នុងមួយឆ្នាំទៅវាមិនសូវកំណត់ប៉ុន្មានដែរទេពេលតនេគឺយកអាចគោឬមួយអីចឹងត្រាំសោចហ្នឹងទៅចានិយាយទៅអត់សូវថែទេមិនសូវប្រហែលទេពលយកពេលទៅថែត្រេននិងចន្ទីនិយាយថែតំណាំទាំងអស់ប៉ុន្តែគាត់ថាយើងអត់ថែខ្លាំងប្រហែលទេបាទមកល្មមទេអូអញ្ចឹងមិនស្រួលដាំដែរស្រួលមិនជាពិបាកប្រហែលទេប៉ុន្តែសំខាន់ថាស្រួលហ្នឹងប៉ុន្តែសំខាន់ឧស្សាហ៍ដាក់ទឹកដាក់ឲ្យវាជាប់អញ្ចឹងចាជឿវាអាកាសធាតុអត់អាកាសធាតុដូចវាប្រកាន់អាកាសធាតុមែនចាយ៉ាងថាវាត្រូវការត្រជាក់ត្រូវការក្តៅអីខ្លាំងអីអត់ពេលខ្លះវាត្រូវការអាកាសធាតុដល់ពេលវាត្រូវការចេញផ្កាហ្នឹងវាត្រូវការអាកាសធាតុមួយដែលសមស្របសម្រាប់វាចេញផ្កាដែរអូអញ្ចឹងបើឆ្នាំណាដែលអត់មានអាកាសធាតុសមស្របគ្នាពិបាកចេញផ្កាចេញអីឲ្យយើងដែរសមស្របហ្នឹងបែបបងត្រូវការត្រជាក់វាអត់សូវត្រជាក់វាក្តៅដូចថាឆ្នាំខ្លះវាក្តៅអីចឹងចាក្តៅខ្លាំងវាអត់សូវចេញផ្កាអត់ល្អទេហ្នឹងហើយឆ្នាំនេះវាបានអាកាសធាតុត្រជាក់ស្រួលបួលវាទៅវាចេញផ្កាមកច្រើនអញ្ចឹងផ្លែច្រើនអញ្ចឹងចាអញ្ចឹងវាអត់ទាមទារអាកាសធាតុរួមផ្សំបាទតែបើសិនថាបងប្អូនក្តៅខ្លាំងវាបានផ្លែដែរប៉ុន្តែវាផ្លែតិចអញ្ចឹងទៅផ្លែតិចហើយវាអត់សូវកាន់ល្អអីចឹងចាខ្ញុំគិតថាវាផ្លែច្រើនអញ្ចឹងខ្ញុំគិតថាអូយពិបាកថែទាំងាប់ហើយបងខ្ញុំគិតមួយទៀតគឺទោះតែដីក្រហមបានដាំបានខ្ញុំគិតចឹងណាបាទដីខ្ញុំនេះមិនចំដីក្រហមអីប្រហែលទេវាមានរបាយខ្សាច់ខ្លះបាទចាអញ្ចឹងអាប្រភេទខ្លះដីខ្សាច់ខ្លះខ្ញុំដាំដូចថាដាំតរ៉េនកើតដាំអានឹងកើតចាអញ្ចឹងអូអញ្ចឹងណាបងចាបើសិនដីខ្សាច់ដាំតរ៉េនកើតទេដាំអានឹងអត់អីទេកើតល្អបាទចាបងហើយបងប្រមូលផលតាំងពីពេលណាមករហូតដល់ខែណាបានអស់ជាទូទៅនៃការនេះប្រហែលជាចូលខែ7ហើយឆ្នាំនេះបានអស់ខែ7ពីខែ4បាទខែ4មុនចូលឆ្នាំរហូតដល់ខែ7អស់ហើយតែបងបាទប្រហែលប៉ុណ្ណឹងបាទអស់ហើយតែនៅតំបន់ហ្នឹងក៏នៅដែរប៉ុន្តែនៅតិចតិចឯងបងបាទនៅតិចហើយបើសិនណាចូលដល់ខែហ្នឹងហើយក៏ផ្កាផ្លែផ្លែវាអត់សូវល្អដោយសារវាភ្លៀងច្រើនអញ្ចឹងវាមានតកៅអញ្ចឹងបើខែនេះអត់មានតកៅទេគឺល្អហ្មងចាខែហ្នឹងគឺឲ្យឆ្ងាញ់ណាស់បងប្អូនហើយឆ្ងាញ់អានេះបងថាណែលក់បានតម្លៃទាប1គីឡូ5000ដោយសារវាមានលក្ខណៈថាវាជូរតែបងប្អូនអញ្ចឹងយើងទៅមើលអាលេខ1យើងហៅលេខ1ចាអានោះលក់បាន1គីឡូដល់8000ណាបងប្អូនថ្លៃណាបងថ្លៃហើយអត់មានសាវម៉ាវលក់អីគេទៀតទេបងហ្នឹងបាទហ្នឹងហើយវាបែរអត់តាន់និយាយទៅប្រភេទហ្នឹងវារៀងប្រកាន់ដូចថាអត់សូវកាន់ច្រើននេះដូចថាពួកប្រភេទកំប៉ុងទេវាពិបាកដាំហ៎បងហ៎វាអត់សូវកាន់ផ្លែអត់សូវកាន់ផ្លែហ្នឹងហើយដើមនេះកាន់ច្រើននេះបងប្អូននេះអានេះគេហៅពូជអីបងអានេះបើនិយាយទៅពូជថៃគេហៅរុងរៀនបាទចាអានេះល្មមអាចញ៉ាំបានបងបាទបាទនេះបងប្អូនឯហ្មងហ្នឹងទឹកដូមថែមឆ្ងាញ់មែនបងប្អូនអត់មានជាតិជូរទេហើយសាច់វាក្រាស់បាទបកផ្អែមឆ្ងាញ់នេះច្រើននេះប៉ុណ្ណឹងបាទគាត់នៅមកចក1គីឡូបាត់ហើយបងបាទហ្នឹងចុះ1គីឡូហើយអានេះវាធ្ងន់ជាងខាងនោះហ៎ធ្ងន់ជាងអានេះមកដើមវាអាចបានដល់ប្រហែល100គីឡូបងវាបើពេលផ្លែច្រើនវាប្រហែលគ្នាខ្លះ200គីឡូ100គីឡូជាងអីចឹងអូបាទមើលនេះបងប្អូននេះ
anh đi về tôm á rồi ta xa chân nâng tiệt anh đi thay mà khai tiệt đang bằng tôm anh ấy ở té đòn mà khai đấy hai chị đập ngày chiên tay một ngày tới Việt Tum giờ anh ấy Việt Tum một này kìa nhá chân lươn đái lươn này thì về dưประมาณ thế anh ấy về Tum và đá dân bay phải lại từ cả nam máu dân phải lại giọt Tum vô tới lụa anh ấy nở ở Việt Tum tiệt tới dân cắt mà đông tịch chân tới chân đã đọt đây chân nó khâu vậy bộ anh ấy mình đã đọt đây tới tam phân cắt dân cắt mày toán về về cà về fly mất đạp mong cái đây còn thà pe Việt Tum nó khâu vậy bộ này nào pe còn mọi đạp khăng pe quả lơ lắc lơ ấy chẳng ở sao ấy đi thà về ấp pe có khâu đấy về miền sạch đôi kia sầm máu vậy ô này đừng chạy bằng khơi fly và hai đừng slug đấy năng bổng ba này anh ấy về fly khăng anh ấy thà fly tịch vậy na fly tràn hay lụa ban fly tiệt ba rồi cái lỗ 80,000 bát cho tập pi rồi cái lỗ ban này bông bông mà đang pi rồi cái lỗ ban cho mà cái lỗ ban nó mình cao mà liên học 10,000 cho lui từ nó bông ai số đam tiền bông canh mê canh ấy đây tay nhà pe dân bay fly hói dân bay fly hói dân cho đam cắt bùa đạp ở đó đây những tiền cắt ở xa thôi chà dân tay đây ta mà chăn tay ta mà đo bông này ba mà chăn tay mà đo chứ tay mệt là lẹ đo đây những dân cắt ở bên sả lá o những chà đam không đá nó bông anh ấyประมาณ năm anh ấy biết là bạn 4 năm ấy đã 4 năm đau lắm con năm này thông mà bởi vì tất cả mê đi sao mai nó viên miên là dân bà bà cho muối đào rô đào mây chân tiết chân tiết rồi bóng chạy bà gọi miên con luận anh ấy dân dục bật anh ấy hai tha bà bà bài bò ràn thì tha dân vô sờ bộ về móc bật mùi đào từ trên đào rô để dân đàm đấy bật dân vậy đây là phải đàm thông đúng chắc dân vô pui về móc bật tới về đâu bà lột pui cặp bông nó nhân tục về tới đo thông chân bông bông khơi video đi hái chập ở trong trong năm sơn mà đai bông min lụa pui vậy vậy tới thơ pui lụa tề thơ pui lụa tề là ngày ngay như bông bầu chỉ mà bông min pui lụa lầu cái bông hai pui cái rong riêng này này rong riêng bà pui như vậy tới dương tinh do mau bị thai cái pui thai vậy này tay ngay mẹ bông bầu ngay nó bị thằng pui nó có pui mau bị thai cái pui cặp bông cái hai pui cặp bông bờ bông để thằng tha cho trận nhắm chú ái mà từ hàng nụ tại bờ tha phải em sật mà hàng đi tại tại lại cái khóc này bay pòn ôi bông ngày ta xa và cái đam ban bên nắng á nè anh ấy cua tao vừa lấy hộp món thế này ý ai ta hộp hộp ấy ôi bay chơi rồi bây giờ bay trắng dân anh ấy dân tục do Việt Tùng ấy dân tiền ba ngày này bông này lo bờ tha trong mà nhắm đo đau tụi nhóm á mau tưng tròn mau ọt khoa tê hay thì mà xua rồi chỉ cả bông ruột bông quật đam đốc luôn ai nghe bông này hay miền pi màu tiền ấy lụa tiền chẳng chú chẳng phải em tại chú mình chú khang tê cứ chú mà là máu mà ngành lo mình tên này chạm mà nhắm máu chật ở hai ta khai một ở hai chẳng sầm rạp video này cứ biên tập này tê ở con bông ruột để ban chấm nái pe về lia đó miền làm lái chạy đồng đầy bắp bị sát nó không cả đậm đó sang mà bà bông ăn prap tê tiền nhôm tiền bông này bông mới nó cứ tha sang máตัวtại đây có hôm ăn đam bàn đây gì chẳng á rồi khai xanh đam mặt bàn này tam bật đây gì bông này đam bàn còn tha tên là hóa vì tích đi chán từ ta làm sao phép chạy style nhá ba ngày cả thai tom đặt tại cái việt tới phù anh từ nam nắng soi tắc vì xì tắc khlang bởi miền tắc cục cán bị ai phải bàn này ba này chẳng ở con bông đây là tam đan test na video mình tăng bị đam hồi đó chop chụp trong thu đá na video cào ở con bông